នៅទៅក្នុងមីនសូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចលើពិភពលោកទាំងមូលដែលបានប្រទានលុយមកផែនដីនេះឲ្យក្មេងៗទាំងអស់គ្នាបានចែកទូលបង្គំសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបុត្រាព្រះអង្គដែលបានប្រទានសេចក្តីសុខសាន្តដល់ប្រជារាស្ត្ររបស់ព្រះអង្គទាំង8កោតនៅលើផែនដីនេះអាមែនណែអានេះណាមេក្រុមវាណែអានេះពីរអ្នកក្រុមនេះណាទៅហើយអានេះមួយក្រុមនេះណាមេក្រុមណាមេក្រុមអើនេះអានេះមេក្រុមនៅណាណាមេក្រុមនេះឲ្យទៅមេក្រុមទៅទៅទៅតាមមេក្រុមទៅបានហើយទៅតាមមេក្រុមយើងអានេះមេក្រុមនៅខាងនេះឲ្យមានទៅមួយគេណែណែណែមេក្រុមខាងនេះអានេះមេក្រុមខាងនេះឲ្យមានចលោកចលំមួយគេតែអញ្ចឹងហានេះអានេះក្រុមខាងណាពីរនេះអានេះក្រុមខាងនេះទៅទៅទៅតាមគេនេះអមមានចឹងតែច្រឡោកច្រឡំយ៉ាបានលួយ